បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងជំនះដឹងផ្សេងផ្សេងតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងករណីនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាឯកឧត្តមនេះសឿនបញ្ជាឲ្យកសាងសំណុំរឿងបញ្ជូនអធិការរងនិងមន្ត្រីនគរបាលស្រុកសំរងតងសរុប6នាក់ទៅតុលាការនៅថ្ងៃនេះពីបទបាញ់បោះសេរីចំនួន2ថ្ងៃជាប់គ្នាកម្លាំងអន្តរាគមពិសេសរបស់ស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺនៅថ្ងៃទី19ខែសីហាឆ្នាំ2020បានគាត់ខ្លួនវិរៈសេនីត្រីកងភេរីហៅអាខ្មៅអធិការរងនគរបាលស្រុកសំរងតងនេះស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺពីបទបាញ់បោះសេរីចំនួន2ថ្ងៃជាប់គ្នាគឺថ្ងៃទី18និងទី19ខែសីហាឆ្នាំ2020លោកឧត្តមសេនីទូសំសមុនស្នងការនគរបាលខេត្តកំពង់ស្ពឺបានឲ្យដឹងថាកម្លាំងអន្តរាគមន៍ពិសេសរបស់ស្នងការដ្ឋាននគរបាលខេត្តបានចុះឃាត់ខ្លួនវិរៈសេនីត្រីកងភេរីតាំងពីថ្ងៃទី19ខែសីហាឆ្នាំ2020យោងតាមលោកផែងវណ្ណៈបានឲ្យដឹងថាឯកឧត្តមនាយឧត្តមសេនីសន្តិបណ្ឌិតនេតសាវឿនអគ្គស្នងការនគរបាលជាតិបានបញ្ជាឲ្យស្នងការខេត្តកំពង់ស្ពឺកសាងសំណុំរឿងបញ្ជូនមន្ត្រីនគរបាលបាញ់បោះសេរីនៅស្រុកសំរងតងរួមទាំងអធិការរងសរុបចំនួន6នាក់ទៅតុលាការចាត់ការតាមច្បាប់ដោយមិនលើកលែងឡើយលោកឧត្តមសេនីទូសំសមួនស្នងការខេត្តបានឲ្យដឹងនៅព្រឹកថ្ងៃនេះថាសមត្ថកិច្ចរបស់លោកកំពុងរៀបចំសំណុំរឿងបញ្ជូនទៅតុលាការនៅថ្ងៃនេះតែម្ដងយោងតាមរបាយការណ៍ដែលអធិការដ្ឋាននគរបាលស្រុកសំរងតងក្រុមផ្ញើជូនលោកស្នងការនគរបាលខេត្តកំពង់ស្ពឺចុះថ្ងៃទី20ខែសីហាឆ្នាំ2020បានរៀបរាប់ថាកាលពីថ្ងៃទី18ខែសីហាឆ្នាំ2020វេលាម៉ោង 9:00 នាទីលោកវិរៈសេនីទូកងភេរីអធិការរងទទួលការងារសន្តិសុខនៃអធិការដ្ឋាននគរបាលស្រុកសំរងតងបានយកអាវុធខ្លីរបស់ខ្លួនមួយដើមម៉ាក់លុកធ្វើសកម្មភាពឈោបបាញ់បោះយ៉ាងសេរីនិងអនាធិបតេយ្យបំផុតចំនួន3គ្រាប់គឺនៅចំណុចបរិវេណសាលាស្រុកមាត់ស្រះទឹកខាងត្បូងបាទហើយអត្តបទព័ត៌មាននេះខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលា